ក្រសួងសុខាភិបាលនៅថ្ងៃទី25ខែធ្នូឆ្នាំ2021បានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការបន្តរកឃើញអ្នកឆ្លងកូវីដ19ថ្មីចំនួន5អ្នកអ្នកជំងឺចំនួន8អ្នកបានជាសះស្បើយនិងអ្នកបាត់បង់ជីវិតថ្មីចំនួនម្នាក់ក្នុងនោះគឺមិនបានចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ19នោះទេសូមជម្រាបថាក្តីត្រឹមការប្រកាសរបស់ក្រសួងសុខាភិបាលនេះថ្ងៃទី25ខែធ្នូឆ្នាំ2021កម្ពុជារកឃើញអ្នកឆ្លងជំងឺកូវីដ19 សរុបចំនួន12445នាក់នៅជាសះស្បើយសរុបមានចំនួន1165853នាក់និងបាត់បង់ជីវិតសរុបចំនួន3008នាក់កម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលឺពីអាហារ